បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទ Channel Server នាំអារម្មណ៍មកប្រិយមិត្តទាំងអស់មកតាមដានព័ត៌មានថ្មីមួយទៀតហើយបាទប្រទេសអាស៊ាន6ស្ថិតក្នុងចំណោមប្រទេសដែលរងគ្រោះធម្មជាតិដ៏អាក្រក់បំផុតបាទចង់ដឹងថាប្រទេសណាខ្លះយើងទៅតាមដានទាំងអស់គ្នាបាទប្រទេសអាស៊ានចំនួន6រួមមានហ្វីលីពីនវៀតណាមឥណ្ឌូនេស៊ីមីយ៉ាន់ម៉ាម៉ាឡេស៊ីនិងថៃស្ថិតក្នុងចំណោមប្រទេសដែលរងគ្រោះមហន្តរាយធម្មជាតិដ៏អាក្រក់បំផុតក្នុងពិភពលោកកាលពីឆ្នាំ2017នេះបើយោងតាមរបាយការណ៍របស់ Global Report on Internet បាទគឺ2018ចេញផ្សាយកាលពីពេលថ្មីៗនេះហ្វីលីពីនមានទីតាំងស្ថិតនៅក្នុងតំបន់ដែលរងគ្រោះដែលងាររងគ្រោះដោយសារខ្យល់ព្យុះរញ្ជួយដីនិងបណ្ដោះភ្នំភ្លើងផងដែរបាទកាលពីឆ្នាំមុនខ្យល់ព្យុះនិងការបាក់ដីបានធ្វើឲ្យមនុស្សប្រមាណ2.5 លាននាក់ផ្លាស់ទីជម្រកផងដែរបាទវៀតណាមមានប្រជាជនប្រមាណ 70% ដែលរស់នៅក្នុងតំបន់ឆ្នេរសមុទ្រខណៈដែលតំបន់នេះក៏តែងតែកើតមានខ្យល់ព្យុះទីហ្វុងព្យុះត្រូពិចហើយនិងទឹកជំនន់ផងដែរមនុស្សប្រមាណ 63,300 នាក់បាទបានផ្លាស់ប្ដូរទីជម្រកដោយសារគ្រោះធម្មជាតិទាំងនេះចំណែកឯឥណ្ឌូនេស៊ីក៏បានរងគ្រោះខ្លាំងផងដែរដោយសារតែបន្ទុះភ្នំភ្លើងការបាក់ដីទឹកជំនន់រញ្ជួយដីធ្វើឲ្យមនុស្សជាង 36,500 នាក់បានត្រូវជម្លៀសខ្លួនចេញពីកន្លែងដែលមានគ្រោះធម្មជាតិនោះបាទក្រៅពីនេះគឺប្រទេសអាស៊ាន3ទៀតដែលរងគ្រោះធម្មជាតិខ្លាំងដែរនោះគឺមីយ៉ាន់ម៉ាគឺ 35,100 នាក់ត្រូវជម្លៀសខ្លួនម៉ាឡេស៊ី 8,200នាក់និងថៃគឺ 50,000 នាក់ផងដែរបើតាមរបាយការណ៍ដដែលនេះបង្ហាញថាចិនគឺជាប្រទេសដែលរងគ្រោះខ្លាំងជាងគេបំផុតពលគឺមានមនុស្សប្រមាណ 4.4 លាននាក់ត្រូវបានផ្លាស់ប្ដូរទីជម្រកដោយសារតែគ្រោះមហន្តរាយពីធម្មជាតិបាទនេះគឺreport របស់គេនេះមកគឺ people displaced due to natural disaster បាទគឺឆៃណាគឺ4លានជាងហ្វីលីពីនគឺ2លានជាងបាទគឺឥណ្ឌូនេស៊ីគឺ1លានអ្នកជាងបាទបង់ក្លាដេសគឺ9,000,000អ្នកជាងចំណែកឯវៀតណាមគឺ600,000អ្នកជាងនេប៉ាល់គឺ300,000អ្នកជាងបាទឥណ្ឌូនេស៊ីក៏300,000អ្នកជាងដែរគឺប៉ុណ្ណឹងមីយ៉ាន់ម៉ាដែរគឺ350,000 អ្នកបាទមីយ៉ាន់ម៉ាបាទស្រីលង្កាគឺ100,000គឺ135,000បាទម៉ាឡេស៊ីគឺតែ82,000ទេថៃឡែនគឺ50,000បាទជប៉ុនគឺ21,000បាទជប៉ុនដែលទៅតែរងគ្រោះថ្មីថ្មីនេះគឺជន់ជន់គ្នាតែម្ដងគឺទឹកជំនន់ផងរលកកម្ដៅផងបាទប៉ាគីស្ថានគឺ1,000អ្នកជាបាទក្នុងនេះគឺគ្មានប្រទេសកម្ពុជាយើងទេបាទបាទចំពោះព័ត៌មាននេះ Channel Server សូមបញ្ចប់ត្រឹមប៉ុណ្នេះផងដែរបាទសូមអរគុណសម្រាប់តាមដានលើ Channel Server ទាំងអស់គ្នាសូមអរគុណសូមជម្រាបលា